មន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានអនុញ្ញាតឲ្យពលរដ្ឋធ្វើដំណើរតាមផ្លូវក្រោមដីស្ពានអាកាសចោមចៅស្ថិតនៅសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជាបណ្ដោះអាសន្នរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី5ខែវិច្ឆិកាតទៅនេះបើតាមលោកសំពិសិដ្ឋប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញដែលបញ្ជាក់ប្រាប់អ្នកសារព័ត៌មាន SBM តាមទូរស័ព្ទលោកសំពិសិដ្ឋប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូននៃរាជធានីភ្នំពេញបានបញ្ជាក់ថាការអនុញ្ញាតឲ្យបើកដំណើរការផ្លូវក្រោមដីត្រង់ស្ពានអាកាសចោមចៅគឺដើម្បីបញ្ជៀសការកកស្ទះចរាចរណ៍ខណៈពេលដែលមន្ត្រីជំនាញកំពុងអត់កៅស៊ូផ្លូវតភ្ជាប់ពីមហាវិថីសហព័ន្ធរុស្ស៊ីទៅផ្លូវជាតិលេខ4និងផ្លូវតភ្ជាប់ពីមហាវិថីចោមចៅទៅមហាវិថីសហព័ន្ធរុស្ស៊ីលោកវ៉ាសារឿនចៅសង្កាត់ចោមចៅទី3បានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាន SBM ថាដំណើរការអ៊ុតកៅស៊ូត្រង់កំណាត់ផ្លូវតភ្ជាប់ទាំងនេះគឺអាចនឹងរួចរាល់នៅប៉ុន្មានថ្ងៃខាងមុខនេះហើយលោកចៅសង្កាត់ចោមចៅទី3រូបនេះបានបញ្ជាក់ថាផ្លូវក្រោមដីស្ពានអាកាសចោមចៅនេះគឺបើកឲ្យដំណើរការជាបណ្ដោះអាសន្ននៅត្រង់ផ្លូវក្រោមដីចាប់ពីផ្លូវជាតិលេខ4ទៅផ្លូវវែងស្រេងពីផ្លូវវែងស្រេងទៅផ្លូវជាតិលេខ1និងផ្លូវជាតិលេខ3ទៅផ្លូវជាតិលេខ4លោកចៅសង្កាត់ចោមចៅទី3បានលើកឡើងថាការសាងសង់ស្ពានអាកាសចោមចៅសម្រេចបាន 80% ហើយបើតាមលោកវ៉ាសាវឿនស្ពានអាកាសនេះអាចនឹងសាងសង់រួចរាល់ជាស្ថាពរនៅដើមឆ្នាំ2022សូមបញ្ជាក់ថាស្ពានអាកាសនិងផ្លូវក្រោមដីចោមចៅនេះគឺរាជរដ្ឋាភិបាលកម្ពុជាបានមកការសាងសង់ដោយក្រុមហ៊ុនវិនិយោគទុនអាណិកជនកម្ពុជា OCIC ស្ពានអាកាសនេះចាប់ផ្ដើមបើកការដ្ឋានសាងសង់តាំងពីថ្ងៃទី29ខែមិថុនាឆ្នាំ2018ដែលក្រុមចំណាយថវិកាចំនួន22លានដុល្លារអាមេរិកសូមរំលឹកថានៅរាជធានីភ្នំពេញគឺមានស្ពានអាកាសចំនួន5ក្នុងនោះមានស្ពានអាកាសច្បារអំពៅស្ពានអាកាស7មករាស្ពានអាកាស5មករាឬស្ពានអាកាសតិចណូស្ពានអាកាសផ្សារដីហុយនិងស្ពានអាកាសស្ទឹងមានជ័យ